រូបឥឡូវនេះចាំមើលមកប៉ះជាមួយបឺតសង្ឃឹមវិញបាទលទ្ធផលទៅជាយ៉ាងណាបងប្អូនបុកពោះអត់ភ័យអត់ភ័យអីបើមិនខំអត់ភ័យផង អេទឹកទី1 round 1 ទឹកទី1ចាប់ផ្ដើមអរគុណដល់ Ganzberg Ganzberg លើកស្ទួយកូនខ្មែរឡើងដល់កម្រិតពិភពលោក Ganzberg បង្កើតនៅមហាព្រឹត្តិការណ៍វាយដណ្ដើមកំប៉ុងមាសឡានផ្ទះវិឡាចូលដល់ការប្រកួតគូទី5អ្នកលេងចិត្តសាស្ត្រតោមានរឿងត្រូវនិយាយគ្នាគូនេះគេហៅថាល្អប៉ះស្អាតល្អប៉ះស្អាតបើសង្ឃឹមប្រយ័ត្នប្រយែងគាត់មកជើងស្ដាំពីកីឡាករចិនឈូបាវលីឥឡូវនេះបាទបងប្អូនមើលសាក់ខាងស្ដាំពើសង្ឃឹមបាទនៅដៃគាត់គឺបាទគឺជារូបគេហៅថាកាន់នៅទុកបាទវរៈកងទ័ពយើងផងដែរគាត់មកជើងស្ដាំពីស៊ូបាវលីមួយជើងមិញនេះពើសង្ឃឹមរៀងគេហៅថាក្តៅមួយសឹកតិចតិចដែរហើយក្តៅចូលគាត់មកជើងគិចផុតបាត់សង្ឃឹមគាត់ខាងក្រោមអត់ត្រូវមិនធម្មតាទេណាបងប្អូនកីឡាករចិនរូបនេះ ធាក់មកជើងស្ដាំបិទខឹមដាក់ចូលដាក់ចូលបិទខឹមបិទខឹមចាក់ខោឆ្វេងចាក់ឆ្វេងហើយក៏ចាប់ជាប់ចាប់ជាប់កាច់ដួលដួលអត់ទេដួលអត់ដួលដួលដួលខ្វាក់កែងយកកបិទខឹមចាប់ជាប់ហើយកែងរបស់កលាករចិនសៅបូលីកាច់មកដួលអូយបាទយ៉ាងណាយ៉ាងណីផ្លូវនៅសល់វែងឆ្ងាយបន្តដាក់ចូលបិទខឹមធាក់មកជើងឆ្វេងញាក់ចំពេញធនទឹកដាក់ម្ដាយស្រាប់ពីបិទខឹមចាក់ខោឆ្វេងបិទខឹមកែងចូលដល់បិទខឹមហើយចូលហើយអូអីស្អីដាក់ឈៀងអត់ត្រូវតដាក់ចូលពីបិទខឹមបិទខឹមដាក់ចូលបោះចូលឆ្វេងអូញាក់ចំពេញកងបិទខឹមបិទខឹមកែងបិទខឹមសូមសុំលេខជាដៃទាំងអស់គ្នាឥឡូវបន្តដាក់ចូលកាច់មកដួលបិទខឹមណែបងប្អូនចិត្តសាស្ត្រពិតពិតនោះបាទយ៉ាងម៉េចហើយដាក់ចូលបិទខឹមចាប់ជើងជាប់ពីបិទខឹមទាត់មកជើងទាត់ចេញផុតនងដាច់អីសោបោះកងអូអូតោះអូអូ One, two, ស្អាតបាទ three, ស្អាតមែនទេ 4 5 6 7 8 9 10 អ្នកលេងចិត្តសាស្ត្របើតសងខំអូយបងប្អូន អីទល់តែបានទល់តែគូប្រកួតរបស់ខ្លួនមកទល់ពេលនេះមិនទាន់បានងើបត្រួតបួលវិញផងលោកគ្រូពេទ្យកំពុងពីបើ